សូមជូនព័ត៌មានប្រចាំថ្ងៃរដ្ឋមន្ត្រីទេសចរអំពាវនាវដល់ភាគីពាក់ព័ន្ធជួយផ្សព្វផ្សាយព័ត៌មានពិតអំពីកម្ពុជាគោលដៅទេសចរនិងព្រឹត្តិការណ៍ជាច្រើននៅកម្ពុជាទៅដល់ទីផ្សារឥណ្ឌានិងអន្តរជាតិនាឱកាសនៃវេទិកាទេសចរកម្ពុជាឥណ្ឌាឆ្នាំ2024ឯកឧត្តមហ៊ួតហាក់រដ្ឋមន្ត្រីក្រសួងទេសចរបានដឹកនាំកិច្ចប្រជុំជាមួយវិស័យឯកជនទីផ្សារទេសចរឥណ្ឌានៅកម្ពុជាដោយមានការចូលរួមពីតំណាងគណៈអភិបាលខេត្តសៀមរាបតំណាងស្ថានទូតសាធារណរដ្ឋឥណ្ឌាប្រចាំនៅកម្ពុជាវិស័យឯកជនកម្ពុជានិងឥណ្ឌាដែលរួមមានសមាគមទេសចរនៅក្នុងទីផ្សារទេសចរឥណ្ឌានៅកម្ពុជាវិនិយោគិនកម្ពុជាឥណ្ឌាសហគមន៍ឥណ្ឌានៅកម្ពុជានិងប្រទេសទេសចរកម្ពុជាឥណ្ឌាដើម្បីជម្រាបជូនអំពីសភាពការពិតនៅកម្ពុជាកត្តាសន្តិភាពពេញលេញសន្តិសុខសន្តិបធ្នាប់ល្អប្រសើរនិងការអភិវឌ្ឍលើគ្រប់វិស័យដែលបង្កករយាកាសអនុគ្រោះដល់អ្នកវិនិយោគបរទេសនិងតេកទៀងភ្នៅទេសចរអន្តរជាតិជាពិសេសភ្នៅទេសចរពីប្រទេសឥណ្ឌាកិច្ចប្រជុំជាមួយវិស័យឯកជនទីផ្សារទេសចរឥណ្ឌានៅកម្ពុជានេះធ្វើឡើងនាថ្ងៃទី31ខែតុលាឆ្នាំ2024នៅខេត្តសៀមរាបឯកឧត្តមរដ្ឋមន្ត្រីបានអំពាវនាវឲ្យភាគីពាក់ព័ន្ធទាំងអស់ជួយផ្សព្វផ្សាយព័ត៌មានពិតអំពីកម្ពុជាគោលដៅទេសចរដ៏សម្បូរបែបនិងព្រឹត្តិការណ៍ជាច្រើនរបស់កម្ពុជាទាំងតាមបណ្ដាញសង្គមរបស់ស្ថានទូតនិងបណ្ដាញសង្គមដែលនិយមប្រើប្រាស់នៅប្រទេសឥណ្ឌានិងប្រជាជនឥណ្ឌា